ជូនបងប្អូនស្ដាប់ដូចតទៅជីវិតសក្តានុពលកម្មវិធីផ្សព្វផ្សាយនេះខ្ញុំបកស្រាយបានខ្លះអត្ថបទជាសម្រាប់ជំនឿនេះសូមកត់ត្រាទីប្រធានអន្តរជាតិគ្រប់គ្រងទីសក្ការៈខ្ញុំសូមជម្រាបជូនលោកលោកស្រីអ្នកនាងប្រិយមិត្តមិត្តអ្នកស្ដាប់កម្មវិធីផ្សាយរបស់កម្មវិធីដំណើរវត្តជាទីគោរពនៃទីរបស់ថ្ងៃនេះត្រូវនឹងថ្ងៃ8កើតខែមិញឆ្នាំរកាពុទ្ធសករាជ2549ត្រូវនឹងថ្ងៃទី8ខែកុម្ភៈឆ្នាំ2005អង្គការបានលើកយកពិធីបុណ្យមកវិភាសាក្នុងថ្ងៃនេះគឺនិយាយពីតម្លៃរបស់មនុស្សដើម្បីវិភាសាលើវិធីបុណ្យតម្លៃជាមនុស្សនេះអង្គការយើងបាននិមន្តនិងអញ្ជើញវាគ្មិនមកចូលរួមមានព្រះតេជគុណភិក្ខុសច្ចៈផនសុហឺតដែលគង់នៅវត្តសង្កែខេត្តបាត់ដំបងនិងលោកខំវិស្នាជាអ្នកតំណាងរាជមណ្ឌលព្រៃវែងដើម្បីធ្វើការពិភាក្សាលើប្រធានបទដែលអង្គការបានយកមកពិភាក្សានេះហើយនឹងផ្ដល់ជាផលប្រយោជន៍ជូនដល់បងប្អូនប្រជាពលរដ្ឋស្របទៅតាមទិសដៅរបស់អង្គការបណ្ដុះបណ្ដាលនិងអភិវឌ្ឍដែលចង់អប់រំបងប្អូនប្រជាពលរដ្ឋពីប្រជាធិបតេយ្យនឹងអប់រំបងប្អូនប្រជាពលរដ្ឋឲ្យរស់នៅទៅតាមគន្លងនៃព្រះពុទ្ធសាសនានៃជីវិតរស់នៅប្រចាំថ្ងៃរបស់ខ្លួនហើយនឹងអប់រំពីបញ្ហាជីវិតរស់នៅទាក់ទងនឹងសីលធម៌ក្នុងការរស់នៅរបស់បងប្អូនប្រជាពលរដ្ឋត្រង់នឹងហើយដែលអង្គការបានសម្រេចលើកយកវិធានបទតម្លៃជាមនុស្សមកវិភាសាដើម្បីចែកជូននៅចំណេះដឹងជូនដល់បងប្អូនប្រជាពលរដ្ឋមួយចំនួនដែលជាសម្រាប់ផលប្រយោជន៍នៅក្នុងជីវិតរស់នៅដើម្បីបន្តនឹងកម្មវិធីនេះក្នុងនាមខ្ញុំជាអ្នកសម្របសម្រួលជាដំបូងនេះខ្ញុំសូមប្រគេនទៅព្រះតេជគុណភិក្ខុសច្ចៈកាមោផនសុហឺតធ្វើការចំណាប់អារម្មណ៍លើវិធានបទសូមនិមន្តព្រះតេជគុណជាបឋមខ្ញុំបកករណាថ្មភាពសូមកราบថ្វាយបង្គំសម្ដេចព្រះសង្ឃរាជទាំងពីរគណៈព្រមទាំងប្រធារានុធារៈគ្រប់ព្រះអង្គដែលគង់នៅទូទាំងប្រជាណាចក្រកម្ពុជាក៏ដូចជាគង់នៅក្រៅប្រទេសអរអាចឬសំឡេងឯកការវិភាសាតបមូលនេះបានព្រមទាំងសូមចម្រើនពរដល់ញាតិញោមពុទ្ធបរិស័ទទាំងអស់ក៏ដូចជាអាណាប្រជានិរាស្ត្រខ្មែរដែលមានទូនាទីបម្រើការនៅក្នុងកាយរៃសាធារណៈនៃប្រទេសជាតិក្តីព្រមទាំងប្រជាពលរដ្ឋទាំងអស់ទីកោបអានពរឱកាសគណៈពេលនេះខ្ញុំបកអនាថ្មភាពសូមបានឱកាសដើម្បីធ្វើចំណាប់អារម្មណ៍ទៅនឹងប្រធានបទតម្លៃរបស់មនុស្សដែលអង្គការបណ្ដុះបណ្ដាលនិងអភិវឌ្ឍបានរៀបចំឲ្យមានការពិភាក្សាដេញដោលគ្នាឡើងដើម្បីស្វែងរកតម្លៃរបស់មនុស្សតើស្ថិតនៅចំណុចណាខ្លះឬក៏កត្តាអ្វីខ្លះខ្ញុំករណីអាត្មភាពមានសេចក្តីសប្បាយរីករាយខ្លាំងណាស់ដែលអង្គការបណ្ដុះបណ្ដាលនិងអភិវឌ្ឍបានរៀបចំឲ្យមានកម្មវិធីហើយនិងការពិភាក្សាទៅនឹងបញ្ហានេះអាត្មភាពឲ្យតម្លៃថាកម្មវិធីនេះគឺជាកម្មវិធីដែលមានតម្លៃខ្ពស់ដោយសារថានៅក្នុងសង្គមខ្មែរយើងកន្លងទៅយើងអត់ទៅបានវិភាសាគ្នាទៅនឹងតម្លៃរបស់មនុស្សទេយើងច្រើនតែពិភាសាគ្នាទៅរឿងបញ្ហាផ្សេងៗទៀតតើថាគិតយ៉ាងណាដើម្បីឈ្នះចាញ់គ្នាឬក៏រកមធ្យោបាយបៀតបៀនគ្នាជាដើមហើយយើងច្រើនឲ្យតម្លៃទៅលើសម្ភារៈហើយនឹងរបស់ប្រើប្រាស់ផ្សេងៗវិភាគចានយើងឲ្យតម្លៃទៅលើមាសពេជ្រកែវកងពិទូសូរ៉ាកានហើយនឹងលៀបយុសសរសើរសក់ហើយនឹង
កត្តាផ្សេងផ្សេងទៀតក៏ប៉ុន្តែយើងពុំដែលស្វែងរកអំពីតម្លៃមនុស្សរបស់យើងពិតប្រាកដទេអញ្ចឹងហើយបានជាធ្វើឲ្យមនុស្សដ៏ច្រើនវង្វេងមិនស្គាល់ខ្លួនឯងថាជាមនុស្សខ្លួនឯងជានរណាហើយក៏ប្រព្រឹត្តនៅអំពើដែលមិនជាប្រយោជន៍ដល់ខ្លួនឯងនិងអ្នកដទៃហើយបង្កវិនិច្ឆ័យកម្មឲ្យខ្លួនឯងនិងអ្នកដទៃដូចជាមានការកើតមានឡើងនៅក្នុងប្រជាជាតិកម្ពុជាផងយើងក៏ដូចជាបច្ចុប្បន្នផងដែរយើងអាចមើលឃើញនៅលើពិភពលោកជាច្រើនដោយសារមនុស្សមិនទាន់ស្គាល់តម្លៃខ្លួនខ្លួនដូច្នេះខ្មែរគិតថាកម្មវិធីនេះគឺជាការល្អណាស់ដែលអង្គការបណ្ដុះបណ្ដាលនិងអភិវឌ្ឍបានរៀបចំឲ្យមានការពិភាក្សាគ្នាដើម្បីរករោគនៅតម្លៃរបស់មនុស្សថានៅក្នុងចំណុចណាខ្លះនេះសូមអរគុណបងខ្ញុំប្រកាសថាសូមអរដ៏ជគុណតាមសង្កេតការរបស់ខ្ញុំដែលបានធ្វើចំណាប់អារម្មណ៍តាក់ទងនឹងប្រធានបទហើយខ្ញុំកណ្ដាលសូមបញ្ជាក់នៅប្រធានបទជាថ្មីម្ដងទៀតជាវិងការច្រឡំខ្ញុំកណ្ដាលការលើកកាសប្រធានបទក៏មានការច្រឡំដែរប្រធានបទគឺតម្លៃជាមនុស្សខ្ញុំកណ្ដាលចង់ថាតម្លៃជាមនុស្សវាមានការខុសគ្នានឹងតម្លៃរបស់មនុស្សខ្ញុំកណាយល់ឃើញថាពាក្យនេះថាជាបងប្អូនប្រិយមិត្តមិត្តអ្នកស្ដាប់នឹងធ្វើការពិចារណាដើម្បីស្វែងយល់លើពាក្យនេះជាបន្តមកទៀតខ្ញុំបាទសូមជូនចំណាប់អារម្មណ៍ទៅលោកខឹមវិស្នាដើម្បីធ្វើការចំណាប់អារម្មណ៍លើធានបងសូមជឿជាបឋមខ្ញុំសូមគោរពបងប្អូនជនជាតិមិត្តអ្នកស្ដាប់សំឡេងរបស់អង្គការបណ្ដុះបណ្ដាលនិងអភិវឌ្ឍជាទីគោរពនិងជាទីរាប់អានខ្ញុំប្រកាសណាសូមក្រាបថ្វាយបង្គំព្រះអង្គដែលជាវាគ្មិននៅក្នុងទីនេះផងខ្ញុំថ្ងៃនេះមានសេចក្តីរីករាយណាស់ដោយខ្ញុំបានធ្វើជាវាគ្មិនក្នុងការពិភាក្សាលើប្រធានបទតម្លៃជាមនុស្សពីព្រោះក្នុងសន្តានចិត្តរបស់ខ្ញុំឲ្យតម្លៃមនុស្សទៅតាមគុណធម៌ដែលមនុស្សនោះមានដូច្នេះការខិតខំប្រឹងប្រែងរបស់ខ្ញុំក្នុងការពន្យល់ប្រជាពលរដ្ឋឲ្យទៅតាមគន្លងគិតដ៏ត្រឹមត្រូវគឺថារស់នៅប្រកបដោយទិសដៅជីវិតដោយសារបុគ្គលទាំងនោះស្គាល់ខ្លួនឯងគឺជាតម្លៃពិតរបស់មនុស្សពីព្រោះខ្ញុំយល់ឃើញថាមនុស្សបើពុំមានធ្វើអ្វីដែលជាគុណប្រយោជន៍សម្រាប់មនុស្សផងដតីទេមនុស្សពិតជាពុំមានតម្លៃត្រឹមត្រូវទេពីព្រោះថាការកំណត់របស់មនុស្សភាគច្រើននៅក្នុងសង្គមនីមួយនីមួយវាពុំមែនមានន័យថាជាតម្លៃសកលទេគ្រាន់តែជាតម្លៃភាគច្រើនក៏ប៉ុន្តែតម្លៃពិតតាមការពិចារណាដូចជាគតិបណ្ឌិតរបស់ព្រះពុទ្ធថាតើតម្លៃស្អីជាតម្លៃពិតរបស់មនុស្សគឺថាជាបឋមមនុស្សត្រូវរស់នៅឲ្យស្គាល់ខ្លួនឯងជាមុនសិនគឺដឹងថាតើយើងគួរប្រតិបត្តិយ៉ាងណាចំពោះភាវៈពិតនៅក្នុងធម្មជាតិនេះការសិក្សាតាមទ្រឹស្ដីព្រះពុទ្ធគឺការសិក្សាអំពីធម្មជាតិនៃភវៈទាំងឡាយការវិលវល់នៃធម្មជាតិនៃរូបធាតុទាំងរូបទាំងធម៌នៅក្នុងធម្មជាតិនេះធ្វើឲ្យមនុស្សទាំងឡាយជឿលើខ្លួនឯងរស់នៅប្រកបដោយទិដៅជីវិតត្រឹមត្រូវពាក្យថាជឿតែលើខ្លួនឯងពុំមានន័យថាយើងពុំជឿអ្នកដទៃនោះទេមានន័យថាមុននឹងជឿអ្នកដទៃគឺយើងពិចារណាឃើញថាអ្នកដទៃនោះមានតម្លៃមានគុណសម្បត្តិមានលក្ខណៈគួរឲ្យជឿបានមានន័យថាយើងជឿខ្លួនយើងជាមុនយើងជឿអ្នកដទៃពីព្រោះយើងបានជឿខ្លួនយើងថាភ្នែករបស់យើងការគិតការពិចារណារបស់យើងយើងមើលឃើញថាមនុស្សនោះគួរឲ្យជឿបានឬមិនគួរឲ្យជឿបានពេលនោះទិសដៅទាំងអស់ដែលរស់នៅក្នុងជីវិតគឺជាទិសដៅត្រឹមត្រូវពីព្រោះយើងស្គាល់ធម្មជាតិនៃខ្លួនឯងទើបយើងដឹងថាតើខ្លួនឯងត
្រូវទទួលនៅចំណីអ្វីខ្លះត្រូវទទួលនៅសេចក្តីត្រូវការអ្វីខ្លះសម្រាប់ខ្លួនយើងធ្វើឲ្យយើងរស់នៅប្រកបដោយទិសដៅច្បាស់លាស់ដែលជាគុណធម៌ជាគុណធម៌មួយក្នុងចំណោមគុណធម៌ទាំងឡាយរបស់មនុស្សយើងត្រង់ចំណុចនេះខ្ញុំជឿជាក់ថាវាមានការប្រឆាំងជាមួយនឹងប្រជាពលរដ្ឋជាចំនួនច្រើនហើយពីព្រោះថានៅក្នុងសង្គមនីមួយនីមួយប្រជាពលរដ្ឋនៅក្នុងសង្គមនោះជាអ្នកឲ្យតម្លៃក៏ប៉ុន្តែតម្លៃនោះវាជាតម្លៃតតគ្នាវាពុំមែនជាតម្លៃដែលយើងបានទីជែកពិភាក្សាហើយនឹងផ្ដួចផ្ដើមទៅរកទិសដៅត្រឹមត្រូវដោយឥតឈប់ឈរដូចជានៅក្នុងចំនួនប្រពន្ធតម្លៃនៃមាសនៃពេជ្រគឺត្រូវបានគេកវាត់ចោលតម្លៃនៃខោអាវពណ៌ទាំងឡាយត្រូវបានគេកវាត់ចោលគេឲ្យតម្លៃទៅលើខោអាវពណ៌ខ្មៅគេឲ្យតម្លៃទៅលើការហូបចុកប្រសើរជាងលុយប្រសើរជាងមាសប្រាក់ដូច្នេះតម្លៃពិតនៅក្នុងសង្គមមួយវាអាស្រ័យទៅលើការឲ្យតម្លៃរបស់បុគ្គលដែលជាសមាជិកនៃសង្គមនោះក៏ប៉ុន្តែដោយសារសមាជិកនៃសង្គមនីមួយនីមួយមានកម្រិតយល់ដឹងតិចឬក៏ច្រើនតម្លៃនៃសង្គមនោះតម្លៃដែលបុគ្គលនៅក្នុងសង្គមនោះនាំគ្នាឲ្យតម្លៃវាទៅតាមកម្រិតយល់ដឹងក្នុងនាមយើងជាអ្នកដែលគិតគូរពីបញ្ហាអប់រំសិលធម៌ទៅដល់ប្រជាពលរដ្ឋយើងត្រូវផ្ដួចផ្ដើមក្នុងការទាញប្រជាពលរដ្ឋឲ្យត្រេះរិះពិចារណារកតម្លៃពិតដែលជាតម្លៃគួរតែឲ្យទៅលើជីវិតរស់នៅដែលជាបុគ្គលម្នាក់ម្នាក់នៅក្នុងសង្គមពីព្រោះថាបើសិនណាជាមនុស្សរស់នៅប្រះចាកតម្លៃពិតដែលបុគ្គលខ្លួនគួរប្រកាន់យកវាធ្វើឲ្យសង្គមមានការច្បូកច្បល់ដោយសារយើងពុំស្គាល់ភាវៈពិតដែលជាធម្មជាតិពិតនៃខ្លួនយើងនោះដូច្នេះយើងគួរតែទាញប្រជាពលរដ្ឋឲ្យគាត់គិតពិចារណារកតម្លៃពិតដែលមាននៅក្នុងសង្គមហើយត្រូវធ្វើការផ្លាស់ប្ដូរយ៉ាងណាត្រង់ចំណុចនេះគឺខ្ញុំទាញមកខ្លួនខ្ញុំនិងអង្គការដែលខិតខំប្រឹងប្រែងធ្វើនេះគឺក្នុងន័យដែលបានឲ្យតម្លៃទៅលើជីវិតថាជីវិតរស់នៅត្រូវតែធ្វើគុណប្រយោជន៍សម្រាប់បុគ្គលដែលរស់នៅជាចំនួនក្រោយតតគ្នាដោយសារតែបុគ្គលដែលមានគំនិតគិតថាត្រូវធ្វើប្រយោជន៍សម្រាប់សង្គមនឹងហើយទើបសង្គមយើងបានរីកចម្រើនមកដល់ថ្ងៃនេះឧទាហរណ៍ដូចជាការប្រើភាសាដែលយើងប្រើជារៀងរាល់ថ្ងៃនៅក្នុងពុជាសនីមួយៗនេះគឺបន្សល់ទុកដោយបុគ្គលដែលប្រឹងសាវជ្រាវរកនៅក្នុងធម្មជាតិនេះដើម្បីសម្រួលការរស់នៅរបស់មនុស្សជំនាន់ក្រោយដូចជាឧបករណ៍ប្រើប្រាស់សប្ដងអញ្ចឹងដែរក៏ប៉ុន្តែមានបុគ្គលដែលខ្វះសិលធម៌មួយចំនួនក៏បានបង្កើតទៅជាអាវុធបលៃលោកឬជារបស់ផ្សេងផ្សេងទៀតជាតិគីមីបំផ្លាញលោកអីក៏អញ្ចឹងឬក៏បំផ្លាញសុខភាពក៏ដែរដោយសារអីដោយសារថាបុគ្គលដែលបានបង្កើតនោះវាខ្វះសិលធម៌មានន័យថាគាត់ពុំបានពិចារណារកឃើញតម្លៃពិតដែលជាតម្លៃសកលតម្លៃចេញមកពីរោងចក្រវិចារណញ្ញាណណោះវិចារណញ្ញាណប្រកបដោយគតិបណ្ឌិតណោះត្រឹមត្រូវណោះដែលយើងរកឃើញភាពជាគូនៃភាពអវិជ្ជមានទាំងឡាយឧបមាថាវ័យគេខុសជួយគេត្រូវគឺជាការពិចារណាដំបងដៃមកដើម្បីផ្ទុកជា data ផ្ទុកជាទិន្នន័យសម្រាប់ទៀងទាត់ឲ្យក្មេងចំនួនក្រោយដឹងថាអាលួចគេនឹងវាខុសទេបើថាជាចំនួនមុនថាលួចគេត្រូវនឹងប្រហែលជាលួចគេត្រូវហើយក៏ប៉ុន្តែតម្លៃល្អឥតល្អឥតទៀតឧបមាថាចិត្តអត់ជាស្រ័យភាពឈ្នះខ្លួនឯងចិត្តប្រកបដោយព្រមវិហារធម៌ការរស់នៅធ្វើប្រយោជន៍សម្រាប់អ្នកដទៃជាគុណធម៌មនុស្សឥឡូវពុំតាន់ឲ្យតម្លៃទៅលើកន្លែងនឹងទេដូច្នេះយើងត្រូវពិភាក្សាលើចំណុចនឹងសូមអរគុណ
ខ្ញុំសូមប្រគិនសួរនៅសំណួរមួយចំនួនជូនដល់ក្រុមយើងតកតងទៅនឹងប្រធានបតតម្លៃជាមនុស្សនេះកាលណាដែលយើងនិយាយពីមនុស្សទៅតាមព្រះពុទ្ធសាសនាព្រះសម្មាព្រះសម្ពុទ្ធព្រះបរមគ្រូនៃយើងនេះបានរៀបចំបានន័យថាបែងចែកមនុស្សជា5ប្រភេទនៅក្នុងនោះដូចជាមនុស្សៈមនុស្សោខ្លួនជាមនុស្សចិត្តជាមនុស្សមួយទៀតមនុស្សទេវោខ្លួនជាមនុស្សចិត្តជាទេវតាមួយទៀតមនុស្សបែតោខ្លួនជាមនុស្សតែចិត្តជាប្រែតមួយទៀតមនុស្សដេរិឆានោខ្លួនជាមនុស្សតែចិត្តជាសត្វដេរិឆានហើយនឹងទី5មនុស្សទី5គឺមនុស្សនិរយៈកោបានន័យថាខ្លួនជាមនុស្សតែចិត្តដូចជានរកហាក់បីដូចជានរកប្រែតអសុរកាយដូចគ្នានឹងមនុស្សបែតោដែរអញ្ចឹងតកតងនឹងតម្លៃជាមនុស្សនេះខ្ញុំប្រកាសថាខ្ញុំចង់ចោទសួរថាតើយើងជាមនុស្សម្នាក់ៗត្រូវរស់នៅប្រកបដោយទិសដៅបែបណាស័ក្តិសមឲ្យមនុស្សមានតម្លៃមួយប្រកបដោយគុណធម៌ចំនួននេះជាដំបូងខ្ញុំសូមជូនទៅលោកខមិស្នាដើម្បីធ្វើការបកស្រាយខ្ញុំសូមគោរពបងប្អូនជនកម្ពុជាមិត្តអ្នកស្ដាប់សាជាថ្មីម្ដងទៀតសំខាន់ណាស់រស់នៅជាមនុស្សត្រូវមានទិសដៅសម្រាប់ជីវិតឲ្យបានត្រឹមត្រូវដើម្បីឲ្យមនុស្សម្នាក់រស់នៅប្រកបដោយទិសដៅដ៏ត្រឹមត្រូវជាចាំបាច់មនុស្សត្រូវស្វែងយល់អំពីខ្លួនឯងមនុស្សបានចំណាយខ្លួនឯងចំណាយកម្លាំងខ្លួនឯងចំណាយការគិតរបស់ខ្លួនឯងចំណាយធនធានរបស់ខ្លួនឯងចំណាយបញ្ញារបស់ខ្លួនឯងសិក្សាអំពីភាវៈនៃធម្មជាតិទាំងឡាយនៃជុំវិញខ្លួនមានសិក្សារកដូចថារកកប៉ាល់ហោះរកទូរស័ព្ទរកវត្ថុផ្សេងៗដែលធ្វើមិនស្រមួលឲ្យជីវិតរស់នៅរបស់យើងបានស្រួលក៏អញ្ចឹងឬក៏សិក្សាអំពីធម្មជាតិនានាឧទាហរណ៍ថាជាតិកាល់ស្យូមជាតិប៉ូតាស្យូមជាតិសូដ្យូមវាខុសគ្នាយ៉ាងម៉េចដើមកន្ទួតខុសពីដើមត្បែកដើមត្បែកខុសពីដើមស្វាយដើមស្វាយខុសពីដើមអំពិលដល់ពេលណាយើងស្គាល់ធម្មជាតិនីមួយនីមួយទាំងអស់ហើយយើងនឹងដឹងថាតើយើងគួរប្រតិបត្តិយ៉ាងណាចំពោះភាវៈទាំងអស់ហ្នឹងឧទាហរណ៍ថាយើងមិនត្រូវឡើងដើមកន្ទួតទេទៅបីមេឃវាធំក៏ដោយព្រោះអាហ្នឹងវាស្រួយយើងស្គាល់ធម្មជាតិរបស់វាយើងមិនអាចទុកអំបិលចោល5ទៀងព្រោះធម្មជាតិនៃអំបិលវារលាយយើងក៏មិនអាចដាក់អំបិលនៅលើដែកដែរយើងសិក្សាជុំវិញទាំងអស់ប៉ុន្តែយើងភ្លេចសិក្សាអំពីធម្មជាតិនៃខ្លួនឯងដល់ពេលយើងមិនបានសិក្សាអំពីធម្មជាតិនៃខ្លួនឯងរកអញមិនឃើញហ្នឹងយើងមិនដឹងថាតើប្រតិបត្តិការយ៉ាងណាចំពោះអញហ្នឹងមិនដឹងជាអញត្រូវការអីមិនដឹងជាយកស្អីមកបំពុកអញហើយអញវាមិនត្រូវការអីទេអញត្រូវការអីវាផ្ទុកការគិតវាផ្ទុកទិន្នន័យដែលយល់ថាត្រឹមត្រូវប្រតិបត្តិសម្រាប់ខ្លួនឯងហ្នឹងដោយតគ្នាមកយល់ថាធ្វើអញ្ចឹងត្រូវឧទាហរណ៍ថាមនុស្សកើតមកត្រូវតែរកធម៌សម្បត្តិអញ្ចឹងត្រូវតែរកបុណ្យស័ក្តិអញ្ចឹងជារឿងត្រឹមត្រូវការដែលគិតថាអញ្ចឹងជារឿងត្រឹមត្រូវវាជាការផ្ទុកតបតគ្នាយើងពុំបានពិចារណាដល់ពេលយើងធ្វើការមួយដែលអត់មានពិចារណាវាធ្វើឲ្យខួរក្បាលយើងដែលមានតម្លៃសម្រាប់បង្កើតនៅគំនិតថ្មីសម្រាប់បង្កើតនៅវត្ថុថ្មីហ្នឹងវាចោលទៅវាដេកទៅវាអត់ប្រើបានប្រើជាអត្ថប្រយោជន៍សម្រាប់អ្នកដទៃជំនាញខ្លួនផងសម្រាប់ខ្លួនឯងផងពីព្រោះថាការគិតរបស់មនុស្សជានិច្ចកាលដោយថារាងកាយរបស់យើងហាត់ប្រាណជានិច្ចកាលអញ្ចឹងយើងអាចមូសឹងទៅជារមូរមួយដែលអត់មានប្រហោងបានពីព្រោះយើងហាត់ជាប្រចាំការគិតរបស់យើងក៏ដូចគ្នាដោយសារការពិចារណាជាប្រចាំគឺការហាត់ការគិតជាប្រចាំដោយសង្កេតដោយធ្វើការផ្ទៀងផ្ទាត់ជាមួយបទពិសោធន៍ដែលយើងបានផងវាធ្វើឲ្យយើងដឹងខ្លួនថាតើយើងគួរប្រតិបត្តិយ៉ាងណាឲ្យបានត្រឹមត្រូវក្នុងជីវិតប្រកបដោយទិសដៅអញ្ចឹងលើកឧទាហរណ៍មួយថាមនុស្សខ្លះក៏គេរស់នៅដោយទិសដៅដែរប៉ុន្តែយើងប្រាពាក្យថាប្រកបដោយទិសដៅមិនត្រឹមត្រូវឧទាហរណ៍ថាគឺថាគេប្រឹងតែរកស៊ីគេប្រឹងតែធ្វើម៉េចឲ្យចូលផ្ទះគេធ្វើម៉េចឲ្យមានឲ្យបាន
ការពារតំណែងរបស់គេឲ្យនៅធ្វើម៉េចឲ្យវាមានតំណែងក្នុងសង្គមមានមុខមានមាត់មានលុយកាក់កុំឲ្យគេមើលងាយនោះគឺជាទិសដៅរបស់បុគ្គលភាគច្រើនដែលជាបុត្រជនសួរថាតើគោលដៅបែបហ្នឹងវាជាគោលដៅត្រឹមត្រូវដែរអត់នៅក្នុងសង្គមមួយដែលពលរដ្ឋរស់នៅប្រកបដោយគោលដៅត្រឹមត្រូវគេថាបុព្វហេតុត្រឹមត្រូវរស់នៅដោយបុព្វហេតុត្រឹមត្រូវគេបូជាអ្វីៗទាំងអស់ទៅមុខដើម្បីសម្រេចនៅបុព្វហេតុមួយត្រឹមត្រូវពលរដ្ឋដែលក្នុងសង្គមគេមានចំចានសង្គមគេរីកចម្រើនណាពីពួកគេបានទម្លាក់ស្អីទម្លាក់ផលប្រយោជន៍ទៅដល់សង្គមគេឧទាហរណ៍ខ្ញុំយល់ថាខ្ញុំលើកឧទាហរណ៍ខ្លីៗឲ្យបងប្អូនប្រជាពលរដ្ឋពិចារណាឧទាហរណ៍ថាក្នុងនាមយើងជាអ្នកតំណាងរាស្ត្រតើយើងយកស្អីមុនយើងយកលុយកាក់ជារឿងទិសដៅរបស់យើងសម្រាប់ធ្វើជាអ្នកតំណាងរាស្ត្រឬក៏យើងយកភារកិច្ចរបស់យើងជាអ្នកតំណាងរាស្ត្រមុនវាច្រឡំបល់កន្លែងហ្នឹងណាបើសិនណាជាយើងយកលុយជាអ្នកតំណាងរាស្ត្រនឹងមុនមានន័យថាយើងយកប្រយោជន៍ផ្ទាល់ខ្លួនមុនយើងថាបើអញធ្វើតំណាងរាស្ត្រអញបានលុយអញធ្វើតំណាងរាស្ត្រអញបានអើមុខមាត់នៅក្នុងសង្គមដើរទៅទៅនេះទៅទៅនោះគេថាអូអញខាន់បាយបានធ្វើតំណាងរាស្ត្រហើយចេះចុះតម្លៃក្នុងសង្គមគេបានឲ្យអញ្ចឹងមនុស្សប្រព្រឹត្តអញ្ចឹងទៅក៏ប៉ុន្តែនៅក្នុងមុខតំណែងដូចគ្នាបើទៅណាតែនិយាយថាបើសិនជាមានលុយធ្វើអ្វីៗបានទាំងអស់បើគ្មានលុយទេមិនអាចធ្វើអ្វីបានទេអីពាក្យហ្នឹងជាពាក្យមួយដែលយើងមើលឃើញហ្នឹងវាត្រឹមត្រូវហើយតម្លៃនៅក្នុងសង្គមនោះពិតប្រាកដជាងមែនហើយក៏អាចមានភាពផ្ទុយគ្នានឹងការបកស្រាយរបស់លោកបន្តិចព្រោះគិតឃើញថាលុយជាកត្តាចម្បងមុនខ្ញុំលើកឧទាហរណ៍ជាក់ស្ដែងធម្មតាជាក់ស្ដែងគឺខ្លួនលោកតែម្ដងយើងគិតមើលថាអញ្ចេះនៅពេលដែលលោកអត់ទាន់មានថវិកានៅពេលដែលលោកចូលក្នុងគណៈបកមួយកាលពីមុនលោកជាសមាជិកនៃគណៈបញ្ញោបាយមួយហើយយើងដឹងហើយថាអ្នកដែលឈរបេក្ខជនជាអ្នកតម្រងរៀននៅក្នុងគណៈបញ្ញោបាយហ្នឹងប្រជាពលរដ្ឋខ្មែរជាច្រើនដែរប្រហែលជាដឹងច្បាស់ថាអ្នកតម្រងរៀនមួយចំនួនត្រូវតែមានថវិកាមួយចំនួនដើម្បីបំពេញកាតព្វកិច្ចការងាររបស់ខ្លួនបានន័យថាការងារប្រចាំនៅនឹងមណ្ឌលរបស់ខ្លួនដែលតាមគណៈបកបែងចែកទី1ទី2ទៀតហាក់បីដូចជាគណៈបកមានការតម្រូវបង់ផ្នែកណាមួយដែរដែលបានបំពេញជាបេក្ខជនជាអ្នកតំណាងរាស្ត្រត្រង់នេះខ្ញុំចង់សួរលោកថាតើហេតុដែលបានលុយមុនឬក៏ជាតំណាងរាស្ត្រមុនព្រោះករណីថងនេះខ្ញុំគិតថាលុយជាមុនតែចំណុចមួយនេះចំណុចដែលខ្ញុំចង់សួរនេះសូមលោកជួយបកស្រាយចង់ខ្ញុំគិតឃើញថាអញ្ចេះបើសិនណាជាយើងឲ្យតម្លៃលុយជារឿងទី1គឺថាយើងតម្កល់ស្អីស្អីទាំងអស់គឺយើងថាគឺថាសុខចិត្តស្លាប់សុខចិត្តបូជាអ្វីអ្វីទាំងអស់ដើម្បីលុយគឺថាថោកក៏ព្រមធ្វើដែរព្រោះតែលុយពួកយើងយកលុយជារឿងទី1តែសម្រាប់ខ្ញុំវិញខ្ញុំមិនគិតអញ្ចឹងទេខ្ញុំគិតឃើញខ្ញុំពិចារណាពីព្រោះខ្ញុំទម្លាប់ពិចារណាដោយខ្ញុំបានមើលឃើញថាការពិចារណាជារឿយៗទៅវាធ្វើឲ្យខួរក្បាលយើងនឹងផលិតចេញមកនៅផលិតផលមួយដែលជាសមិទ្ធផលមួយមិនគួរឲ្យជឿណាវាទៅវាមានធម៌ពលរបស់វាខ្លាំងណាស់ព្រោះពុទ្ធព្រះអង្គបានត្រាស់ក៏ដោយសារការពិចារណាដែរទៅលើភាវៈពិតដែលនៅជុំវិញខ្លួនព្រះអង្គនឹងពិសោធន៍ផងអីផងទៅផ្សាយផ្សំគិតពិចារណាយូរយូរទៅឃើញធម៌ទាំងឡាយនៅក្នុងធម្មជាតិខ្ញុំគិតអញ្ចឹងដែរខ្ញុំគិតយូរយូរទៅបានខ្ញុំឃើញថាលុយពុំមែនជារឿងទី1ទេឧបមាថាចុះបើលុយទីមិនរឿងទី1អ្នកឯងបានធ្វើតំណាងរាស្ត្រមិនដោយសារលុយមែនខ្ញុំធ្វើតំណាងរាស្ត្របានដោយសារលុយមែនប៉ុន្តែខ្ញុំពុំដែរបានឲ្យតម្លៃទៅលើតំណាងរាស្ត្រទេខ្ញុំពុំដែរបានឲ្យតម្លៃទៅលើភាពជាអ្នកតំណាងរាស្ត្រទេតម្លៃរបស់បុគ្គលបើសិនជាថាហេតាល់តែធ្វើធំតាល់តែមានលុយបានយើងមានតម្លៃបើយើងគិតថាអញ្ចឹងអ្នកក្រវាអស់មានតម្លៃបាត់ហើយវាបាត់តម្លៃបាត់អស់អញ្ចឹងអ្នកក្រមិនត្រូវបានគេរាប់ចូលជាមនុស្សដែលមានតម្លៃក្នុងសង្គមទេអញ្ចឹងខ្ញុំពុំដែលបានគិតថាតំណាងរាស្ត្រគឺជាតួនាទីដែលជាតម្លៃពិតនៅក្នុងសង្គមទេលោកប្រាពាក
មិញលោកសួរខ្ញុំថាចុះបើសិនណាជាខ្ញុំគ្មានលុយរឿងអីដែលខ្ញុំជាប់តំណែងរាជអញ្ចឹងមានន័យលោកមានន័យថាលោកចង់ឲ្យតម្លៃថាតំណែងរាជហ្នឹងវាមានតម្លៃដូចអ្នកដតីគេយល់ដែរអញ្ចឹងតែសម្រាប់ខ្ញុំអត់យល់ទេថាតំណែងរាជវាមានតម្លៃព្រោះតែហេតុហ្នឹងហើយបានជាខ្ញុំជាប់តំណែងរាជមកថាស្អីស្អីវាអត់មានប្រែប្រួលតាំងពីសម្លៀកបំពាក់ភាពរស់នៅភាពប្រស័យទាក់ទងជាមួយពួកម៉ាក់សំបីតារឿងជប់លៀងមកពេលដើម្បីជប់លៀងជាការអបអរជាប់តំណែងរាជខ្ញុំរកគិតវាអត់ឃើញពីពួកក្នុងខួរក្បាលរបស់ខ្ញុំក្នុងសន្តានចិត្តរបស់ខ្ញុំវាអត់បានឲ្យតម្លៃទៅកន្លែងហ្នឹងសួរថាបើមិនបានឲ្យតម្លៃកន្លែងហ្នឹងខ្ញុំមកធ្វើអីខ្ញុំប្រឹងមកកន្លែងហ្នឹងធ្វើអីខ្ញុំប្រាប់ថាមនុស្សរស់នៅប្រកបដោយគោលដៅអាគោលដៅដែលយើងយល់ថាគោលដៅត្រឹមត្រូវនោះខ្ញុំយល់ថាខ្ញុំមកជាតំណែងរាជពីពួកខ្ញុំមានគោលដៅជារឿងត្រឹមត្រូវអាគោលដៅជារឿងត្រឹមត្រូវជារឿងទី1អកលៃនឹងដែលខ្ញុំនិយាយថាបាល់សណ្ឋាជាគោលដៅរបស់ខ្ញុំមិនបានសម្រេចទេតំណាងនេះចោលទៅចោះពីព្រោះតម្លៃរបស់ខ្ញុំវានៅត្រង់ថាគោលដៅរបស់ខ្ញុំនេះវាបានហើយអត់នៅកន្លែងទៅនឹងដែលវាច្រឡំបាល់គ្នាក្នុងសង្គមសប្ដងថ្ងៃមនុស្សខ្លះគេថែរក្សាតំណាងរាជរបស់គេថែរក្សាតំណែងរបស់គេគេនិយាយថាម៉េចគេនិយាយថាបើអត់មានតំណែងនឹងជួយរាជឬមិនបានពិតហើយថាអត់មានតំណែងនឹងជួយរាជតាមអើដោយថាច្បាប់គេកំណត់ឲ្យតំណែងនឹងអាចជួយរៀបស្អីបានបើយើងអត់តំណែងនឹងពិតជាអត់ជួយបានហើយពិតជាអត់ជួយរៀបតាមកន្លែងនឹងបានហើយក៏ប៉ុន្តែក៏មានតំណែងហើយមិនអាចជួយរៀបបានដែរប៉ុន្តែបុគ្គលទាំងអស់នោះអត់ព្រមលែងទេទោះបីមិនបានតំណែងក៏អត់ជួយរៀបបានក៏អត់ព្រមលែងតំណែងនឹងដែរបើស្ិនណាជាយើងបណ្ដោះបណ្ដាលផ្នត់កំណត់ឲ្យប្រជាប្រដ្ឋយល់ថាកិច្ចការប្រកបដោយភាពត្រឹមត្រូវឧបមាថាអ្នកតំណែងរៀបក្នុងភាពត្រឹមត្រូវតើអ្នកតំណែងរៀបគួរធ្វើអីអ្នកតំណែងរៀបគឺជាអ្នកដែលប្រជាពលរដ្ឋគេផ្ញើវាសនាមកឲ្យយើងមកឲ្យរាជគេផ្ញើវាសនាគឺផ្ញើបណ្ដាំទាំងឡាយឲ្យយើងធ្វើដើម្បីគេមានបណ្ដាំខ្លះជាបណ្ដាំរបស់ប្រជាពលរដ្ឋមានបណ្ដាំខ្លះទៀតវាមិនមែនជាបណ្ដាំរបស់ប្រជាពលរដ្ឋទេបើសិនណាយើងគិតទៅក៏វាមិនមែនជាបណ្ដាំផងវាជាការពិចារណាពីពួកយើងជាតំណាងឲ្យប្រជាពលរដ្ឋគេថាយើងគ្រាន់បើគេជ្រើសយើងមកយើងគិតជួបប្រជាប្រដ្ឋយើងឃើញថាអ្នកតែយើងគួរតែតវ៉ាជួបប្រជាប្រដ្ឋទោះបីជាប្រជាប្រដ្ឋអមតាប្រជាប្រដ្ឋគាត់ចង់បានទឹកធ្វើប្រែទេនេះជាបណ្ដាំរបស់ប្រជាប្រដ្ឋក៏ប៉ុន្តែយើងត្រូវឆ្នៃយើងត្រូវគិតថាបើតើណាជាយើងប្រើប្រព័ន្ធរបៀបនេះយើងប្រើការងាររបៀបនេះអាចទឹកធ្វើប្រែក៏អត់បានប្រជាប្រដ្ឋគាត់មិនដឹងទេថាយើងត្រូវធ្វើប្រព័ន្ធស្អីយើងត្រូវធ្វើអីគាត់អត់ដឹងប៉ុន្តែគាត់ដឹងថាគាត់ចង់បានទឹកធ្វើប្រែគាត់បានចង់បានសាំងចុះថោគាត់ចង់បានសង្គមមួយមានយុត្តិធម៌អារបៀបដែលយើងធ្វើនេះបើតើណាជាយើងជាមនុស្សដែលមានគុណធម៌ជាមនុស្សដែលបានគិតគូរពីប្រជាពលរដ្ឋយើងមិនអាចធ្វើរឿងមួយដែលវាក្បត់នឹងឧត្តមគតិពីពួកមនុស្សល្អមានតែវិបដិសរីទេដែលអាចធ្វើបាបមនុស្សនឹងឲ្យឈឺចាប់បានបើថាការជេរការបចោលការមិនទាពីអ្នកអង្កើតមិនអាចធ្វើឲ្យឈឺចាប់បានទេខ្ញុំលើកដូចមហាធម៌ពុទ្ធីអញ្ចឹងណាគាត់លួចលុយគេទៅហើយគ្មានអ្នកណាដឹងសោះប៉ុន្តែវិបដិសរីជេរគាត់ធ្វើឲ្យគាត់មកសុំទោសគេវិញផងចំណុចនឹងខ្ញុំយល់ឃើញថាអញ្ចេះមនុស្សម្នាក់ត្រូវពិចារណាលើខ្លួនឯងថាខ្លួនក្នុងមុខនេតិមួយមួយខ្លួនធ្វើអីឧបមាថាពេទ្យអីចឹងទៅមិនមែនទិសដៅរបស់យើងគឺលុយទេទិសដៅគឺព្យាបាលមនុស្សយើងមានមោទនភាពដែលយើងបានរស់នៅក្នុងទិសដៅមួយគឺយើងបានជួយសង្គ្រោះមនុស្សឧបមាថាអ្នកជាបុគ្គលម្នាក់ជាបុគ្គលិកម្នាក់ក្នុងការប្រលុតអគ្គិភ័យយើងសប្បាយចិត្តនឹងទួលនីតិរបស់យើងពីព្រោះយើងជ្រើសរើសផ្លូវនឹងដើម្បីជួយមនុស្សលោកអារឿងប្រាក់ខែជារឿងទី2តែឥឡូវមនុស្សយកអារឿងទី2យកដាក់ទៅរឿងទី1ទាំងអស់តំណែងជាតំណាងរាគេថាហ្នឹងសំខាន់អញ្ចឹងគេសុកចិត្តលុតក្រាបគេសុកចិត្តធ្វើមកជាមួយមេបកក៏គេធ្វើដែរពីព្រោះគេចាត់ទុកថាតំណែងជារឿងទី1អំណាចជារឿងទី1វាជាកិត្តិយសពីព្រោះប្រជាពលរដ្ឋគាត់ឲ្យតម្លៃមនុស្សក្នុងសង្គមឲ្យតម្លៃអញ្ចឹង
ហើយទី2ទៀតប្រាក់ខែរបស់គាត់មានតម្លៃលឿនអីអីទាំងអស់សម្រាប់ការពិចារណាប្រកបដោយគតិបណ្ឌិតថាយើងមិនអាចធ្វើកើតពីព្រោះយើងជាប្រតិផ្ដាល់បណ្ដាំរបស់យើងមកឲ្យជាប់មកដល់ក្នុងបកមកដល់ក្នុងរដ្ឋសភាយើងធ្វើអីអត់កើតយើងធ្វើអត់កើតដូច្នេះយើងរកវិធីដើរចេញយើងរកវិធីធ្វើម៉េចទៅរកកន្លែងផ្សេងឬក៏យើងរើរុះយើងទៀមទាធ្វើម៉េចទូបីបាត់តំណែងរៀបបាត់ទៅពីព្រោះតម្លៃរបស់យើងវាអត់នៅត្រង់នោះថងកន្លែងហ្នឹងប្រជាប្រដ្ឋក៏អត់ទាន់មើលឃើញពីព្រោះគាត់ពុំទាន់បានធ្វើការពិចារណាពុំទាន់បានឲ្យតម្លៃទៅតាមការត្រិះរិះពិចារណាប៉ុន្តែបុគ្គលមួយដែលបង្រៀនចិត្តឲ្យរស់នៅក្នុងឋានដូចថាក្នុងឋានខ្ពស់នៃមនុស្សឧទាហរណ៍ថាទៅជាមនុស្សសតិវុមនុស្សគឺថាចែកគ្នាដោយសារចិត្តអាចិត្តនោះវាធ្វើឲ្យមនុស្សម្នាក់ខុសពីមនុស្សម្នាក់ទៀតមនុស្សម្នាក់ខ្ពស់ពីមនុស្សម្នាក់ទៀតដោយសារគុណធម៌ដែលនៅក្នុងចិត្តក៏ប៉ុន្តែនៅក្នុងដូចថាគេថាបណ្ឌិតរកបានដោយកម្រណាមនុស្សប្រភេទហ្នឹងវាតិចប៉ុន្តែបើយើងបង្រៀនចិត្តយើងឲ្យធ្លាក់ចូលទៅក្នុងមនុស្សសតិវុទៅហើយគឺយើងពុំអាចឲ្យមនុស្សជាមនុស្សស័កមនុស្សសោឬក៏មនុស្សក្រុមផ្សេងៗឲ្យតម្លៃយើងបានទេយើងត្រូវយល់កន្លែងហ្នឹងពេលណាបើសិនជាយើងជាប្រភេទមនុស្សដូចគ្នាអាហ្នឹងយើងអាចទទួលតម្លៃនឹងបានហើយត្រង់កន្លែងហ្នឹងមនុស្សភាគច្រើនណាស់ដែលជាអច្ឆរិយៈបុគ្គលនៅក្នុងសង្គមគេក៏មានគឺថាទៅរងការវាយប្រហារការវាយបកការអីអីប៉ុន្តែបុគ្គលទាំងអង្គហ្នឹងគេថាចិត្តជាអំពើទោះបីនៅក្នុងយន្តគៀបមិនចោលសភាពរូបផ្អែមសាយចិត្តបណ្ឌិតទោះបីមានទុកនៅក្នុងកាយមិនចោលគុណធម៌ថ្លៃពូវិជាសារជាតិរបស់បណ្ឌិតយើងអត់អាចចោលបានអាកន្លែងចំណុចចឹងទោះបីគេផ្ដន់ទាគេថាមិនយើងទៅវាអត់រួចពីពូជាតិយើងជាតិជាអំពើត្រង់ចំណុចហ្នឹងដែលបណ្ឌិតទាំងឡាយឧទាហរណ៍ដូចហ្គាលីឡេចឹងគាត់ថាផែនដីមានរាងមូលគាត់ថាតម្លៃមនុស្សនៅត្រង់ហ្នឹងជីវិតវាមិនសំខាន់គាត់ស្រែកគាត់ស្កាន់អាហ្នឹងអ្នកដែលធ្វើកិច្ចការធំធំនៅលើโลกទាំងឡាយសុទ្ធតែអញ្ចឹងទាំងអស់សុទ្ធតែរងការវាយប្រហារពីតម្លៃជាមនុស្សរបស់បុគ្គលសាមញ្ញដែលបានឲ្យរហូតដល់គេប្រើពាក្យថាអញមិនមែនទៅភ្លឺធ្វើរឿងមិនទៅងាប់ដោយសារអាណាទេអញមិនទៅចំណាយលុយដើម្បីអាអ្នកផ្សេងផ្សេងទេអាអ្នកធ្វើចង់ភ្លឺបើអញមានកូនក៏អញមិនឲ្យធ្វើចង់ដែរណាវាទៅយ៉ាងចឹងទៀតណាអ្នកទាំងអស់គ្នាដែលលះបង់ដើម្បីខ្លួនណាពួកអីពីព្រោះក្នុងផ្នត់គំនិតរបស់គាត់នោះតម្លៃជាមនុស្សគាត់មិនឲ្យនៅលើកន្លែងហ្នឹងសួរថាការពិចារណារបស់គាត់ហ្នឹងជារឿងត្រឹមត្រូវឬអត់ត្រឹមត្រូវសួរថាយើងពង្រៀនខ្លួនយើងឲ្យមានគុណធម៌ខ្ពស់យើងអាចធ្វើចង់បានថាវាអត់ទៅរួចអញ្ចឹងបានថាយើងធ្វើតែកិច្ចការណាដែលត្រឹមត្រូវក្រុមប្រជាប្រដ្ឋគាត់យល់យ៉ាងម៉េចជារឿងរបស់គាត់សូមអរគុណសូមអរគុណការបកស្រាយរបស់លោកបន្តមកទៀតខ្ញុំសូមប្រគេននូវសំណួរទៅព្រះតេជគុណភិក្ខុសច្ចៈកម្មោផលឫទ្ធិតទាក់ទងនឹងសំណួរខ្ញុំបកការណាដែលចង់ចោទសួរព្រះតេជគុណខ្ញុំឃើញថានៅតាមពុទ្ធសាសនាព្រះពុទ្ធដែលជាព្រះបរមគ្រូនៃយើងនេះគឺអប់រំមនុស្សទាំងអស់ចង់ឲ្យរស់នៅប្រកបដោយគុណធម៌នេះជាពុទ្ធអាវាទមួយដែលព្រះពុទ្ធបានត្រាស់ដឹងនៃដំណើរជីវិតរបស់មនុស្សអញ្ចឹងតកតងទៅនឹងពុទ្ធអាវាទរបស់ព្រះពុទ្ធនឹងខ្ញុំចង់ឲ្យបដិយគុណបកស្រាយទៅមើលថាតើតម្លៃពុទ្ធជាមនុស្សរស់នៅប្រកបដោយគុណធម៌នឹងតើគួររស់នៅបែបណាហើយចំណុចមួយទៀតតកតងនឹងសំណួរខ្ញុំខាងដើមបានចោទសួរទៅលោកតំណាងរាស្ត្រតកតងនឹងការបែងចែករបស់មនុស្សនោះទាំង5ប្រភេទនឹងតើវាមានការខុសគ្នាយ៉ាងណាហើយនៃការបែងចែកនឹងមានដូចតកតងមានការប្រកាន់នៅឋានៈរបស់មនុស្សឬក៏យ៉ាងម៉េចសូមប្រគេននៅបដិជគុណដើម្បីនឹងសន្តិការក្នុងការបកស្រាយសូមនិមន្តពតជាបឋមខ្ញុំករណាអាត្មភាពសូមចម្រើនពរដល់
អង្គការបណ្ដុះបណ្ដាលនិងអភិវឌ្ឍព្រមទាំងចម្រើនពរអៃដមខំវិស្នាដែលជុំគ្នានៅក្នុងវេទិកាទឹកមូលនេះហើយនឹងការពិភាក្សាហើយនឹងសូមចម្រើនពរដល់ញាតិញោមពុទ្ធបរិស័ទក៏ដូចជាបងប្អូនជនរួមជាតិដែលមិនកាន់ពុទ្ធសាសនាក្តីកាន់ពុទ្ធសាសនាក្តីដែលជាអ្នកស្រឡាញ់នូវសន្តិភាពហើយនឹងតម្លៃរបស់មនុស្សដែលជាសន្តិភាពអន្តរជាតិសូមអរគុណចំពោះសំណួរដ៏ល្អដែលអង្គការបណ្ដុះបណ្ដាលនិងអភិវឌ្ឍបានលើកឡើងសួរអាត្មាអំពីចំណុចការរស់នៅប្រកបដោយគុណធម៌ដែលព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់ព្រះអង្គដែលតែងតែលើកឡើងឲ្យមនុស្សរស់នៅប្រកបដោយគុណធម៌ហើយថាតើគុណធម៌នោះវាមានសារៈសំខាន់បែបណាខ្លះបានជាពុទ្ធលោកតែងតែដឹកនាំមនុស្សសាស្ត្រហ្នឹងឲ្យមករស់នៅក្នុងគុណធម៌អញ្ចឹងជាបឋមអាត្មាភាពសូមលើកឡើងរំលឹកអំពីអតីតកាលបន្តិចសិនអំពីជីវប្រវត្តិរបស់ព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់ពីព្រោះថាព្រះអង្គគឺជាអ្នកប្រៀនប្រដៅឲ្យយើងទាំងឡាយរស់នៅជាមួយនឹងគុណធម៌ហើយរស់នៅបែបគុណធម៌នេះយ៉ាងម៉េចការដើមឡើយព្រះសម្មាសម្ពុទ្ធលោកជាមនុស្សសាមញ្ញដូចគេដូចឯងទូទៅមិនជាខុសផ្លាយគ្នាទេព្រះអង្គគឺជាបុត្រក្សត្រដែលមានទ្រព្យសម្បត្តិដ៏មហាសាលមានស្នំក្រមការចោមរោមអាត្មាមិនរៀបរាប់ដោយពុះស្ដាទេនឹងថែបដោយប៉ុណ្ណឹងប៉ុន្តែក្រោយមកទៀតព្រះអង្គលោកសង្កេតឃើញថាសង្គមមនុស្សឬក៏ជីវិតរបស់មនុស្សនេះមានសេចក្តីទុក្ខដោយជាតិជរាព្យាធិនិងមរណៈហើយនឹងការប្រព្រឹត្តបែកបាក់គ្នាហើយអ្វីទាំងអស់នោះហាក់បីដូចជាគ្មានបុគ្គលណាមួយដែលមានអំណាចអាចគ្រប់គ្រងបានឬក៏ត្រួតបញ្ជាទៅនឹងការកើតចាស់ឈឺស្លាប់នេះកុំឲ្យកើតមានក្នុងជីវិតនោះបានសោះពេលនោះព្រះអង្គលោកចាប់ផ្ដើមសិក្សាសង្កេតពិនិត្យទៅលើដំណើរនៃធម្មជាតិនៅក្នុងជីវិតរបស់ព្រះអង្គផ្ទាល់ក៏ដូចជាសត្វលោកទូទៅទាំងអស់មានប្របីដាបញ្ញត្តិវង្សានុវង្សហើយនឹងអាណាប្រជានរាស្ត្រដែលនៅក្នុងនគររបស់ព្រះអង្គលោកឃើញបញ្ហាដ៏ធំណាស់ពោលគឺសេចក្តីទុក្ខនឹងឯងគឺការលំបាកកាយនិងការលំបាកចិត្តដោយសារជារៀបជាធិនឹងមរណៈបៀតបៀនជីវិតអញ្ចឹងហើយបញ្ហាទាំងអស់នេះដូចជាគេមិនមាននរណាគេស្វែងរកដំណោះស្រាយឬក៏ស្វែងរកការពិតថាតើមានផ្លូវឯណានេះមួយដែលអាចដោះស្រាយបញ្ហាហ្នឹងបានដែរឬទេដោយសារតែបញ្ហាហ្នឹងបានជាសត្វលោកកសាងសង្គ្រាមបៀតបៀនគ្នាពីនគរមួយទៅនគរមួយពីបុគ្គលរវាងបុគ្គលមានចំនួនរវាងគ្រួសារគ្រួសារសហគមន៍និងសហគមន៍ប្រទេសជាតិនិងប្រទេសជាតិរហូតដល់អ្នកខ្លះឆ្លោះគ្នាឆ្លងភពទៀតបើហ្នឹងវាអាចកំបាំងតិចសម្រាប់យុវជនចំនួនថ្មីដែលថាមិនងាយជឿរឿងនេះប៉ុន្តែរឿងនេះបានសម្ដែងថាសូម្បីទេវតាណោះដែលជាឆ្លងភពក៏មានការឆ្លោះគ្នាទៀតដោយសារបញ្ហាជីវិតនេះឯងដល់ពេលព្រះសម្មាសម្ពុទ្ធព្រះអង្គលោកសិក្សាក្នុងជីវិតលោកឃើញមានបញ្ហាជាច្រើនជាពិសេសជារៀបជាធិនឹងមរណៈនេះឯងដែលគ្របសង្កត់ចិត្តលោកហើយគ្របសង្កត់ជីវិតរបស់សត្វលោកទាំងអស់លោកមានសេចក្តីនឿយណាយនិងសេចក្តីធុញទ្រាន់លោកឃើញថាទ្រព្យសម្បត្តិទាំងអស់ដែលមាននៅក្នុងបរមរាជវាំងទាំងប៉ុន្មានគឺដូនតាលោកទាំងប៉ុន្មានដែលអ្នកស្វាស្វែងរកមកនោះត្រូវស្លាប់ចោលអស់ហើយលីងហើយមនុស្សម្នាទាំងឡាយដែលមានវ័យក្មេងៗនោះក៏ត្រូវចាស់ទ្រុឌទ្រោមក្រំគ្រាទាំងរូបរាងកាយលោកខ្លួនឯងក៏កុមារភាពនឹងក៏បាត់វិនិច្ឆ័យអស់ទៅផងដែរដូច្នេះហើយលោកឃើញ
ទ្រព្យសម្បត្តិទាំងអស់នោះដែលលោកខំប្រើប្រាស់ខំស្វែងរកមកមានពញាតក្តីខ្លួនលោកក្តីដែលស្វែងរកបានមកទាំងអស់នោះវាសុទ្ធតែមិនអាចធ្វើឲ្យលោកកិច្ចផុតអំពីជារៀបជាទីនឹងមរណៈនេះបានចឹងហើយព្រះសម្មាសម្ពុទ្ធព្រះអង្គបានគិតថាតើត្រូវរកមធ្យោបាយបែបណាដើម្បីឲ្យជីវិតនឹងចេញអំពីសេចក្តីទុក្ខនឹងចេញអំពីបញ្ហាជាពិសេសចេញអំពីការជំនួសជាមួយខ្លួនឯងនិងអ្នកដទៃនឹងដែលតែងទៅទៅទៅនឹងរូបសម្លេងក្លិនរសសម្ផស្សនិងធម្មារម្មណ៍អញ្ចឹងត្រង់ចំណុចនេះខ្ញុំសូមកាត់បន្តិចគុណបន្តិចខ្ញុំចង់សួរបន្តិចគុណត្រង់ចំណុចនឹងបន្តិចព្រោះថាសពថ្ងៃជាការជាក់ស្ដែងដែលមនុស្សយើងបានជួបនៅក្នុងសង្គមបច្ចុប្បន្នហ្នឹងមនុស្សបានជឿហើយថាស្អីស្អីដែលកើតមកហ្នឹងវាមិនទៀងទាត់ហើយពេលស្លាប់ទៅវិញយកមិនបានត្រង់កន្លែងហ្នឹងគឺអញ្ចឹងហើយហើយបើយើងបញ្យលត្រង់កន្លែងថាព្រះពុទ្ធព្រះបរមគ្រូនៃយើងព្រះអង្គធុញទ្រាន់ក្នុងជីវិតគ្រោះនៅដល់អញ្ចឹងព្រះអង្គស្វែងរកការឈប់ការចាស់ឈឺស្លាប់អាកន្លែងហ្នឹងមនុស្សលោកសពថ្ងៃហ្នឹងភ័យទៀតមកភ័យខ្លាចអត់កើតមកវិញដល់តែពេលអញ្ចឹងប្រាប់ដល់ចំណត់កំណត់គិតអញ្ចឹងថាសាសនាហ្នឹងគឺថាសម្រាប់តែពួកអ្នកដែលល្វើល្វាយអីចឹងទៅពួកវាអត់អនុវត្តបានក្នុងជីវិតចាស់ដៃគ្រោះនៅប្រចាំថ្ងៃឲ្យបានសេចក្តីសុខទីគ្រោះជាការស្វែងរកផុតសេចក្តីស្លាប់អីចឹងទៅតែពេលអញ្ចឹងមានអ្នកខ្លះភ័យទៀតធ្វើបន់ល្មមធ្វើខ្លាំងពេកខ្លាចផុតសេចក្តីកើតមកវិញផុតការកើតមកវិញហើយមានផ្នែកកំណត់មួយទៀតថាបំណាច់តែងប់យកទៅម្បានក្តៅពេលដែលនៅរស់សុបាយអស់ចិត្តហ្មងអញ្ចឹងលែងគិតលែងអីត្មងគឺសុបាយតាមចិត្តត្មងគឺលោកប្រពន្ធគេក៏ហ៊ានពុកអលួយក៏ហ៊ានមាសទ្រព្យសម្បត្តិពេញហោហៀហើយក៏នៅតែធ្វើមិនបាច់អប់រំចិត្តធ្វើតែតាមចិត្តទាំងអស់អាចំណុចនឹងហើយដែលជាចំណុចដែលគេជះមកវិញគេថាសាសនារបស់ប្រពន្ធធ្វើឲ្យមនុស្សនឹងគេថាអសកម្មពីព្រោះថាលែងចង់បានអីលែងចង់អីវាទៅជាដូចជាអប់រំមនុស្សភូតកុហកអញ្ចឹងលែងឲ្យមនុស្សចង់បានអីលែងចង់ធ្វើស្អីអញ្ចឹងទៅដល់តែពេលអញ្ចឹងមនុស្សគេមិនសូវគិតមិនសូវគូអីសម្រាប់តែពួកដែលថាលែងគិតថាខ្លួនអាចរស់បានយូរណាពួកចាស់ចង់កតុយនៃជីវិតគេថាមិនដឹងពឹងលើស្អីពីព្រោះខ្លួនចិត្តដល់ថ្ងៃស្លាប់ទៅវត្តបន្តិចទៅត្រង់កន្លែងហ្នឹងប៉ុន្តែពេលខ្ញុំសិក្សាមិនចង់ទេគឺថាជីវិតដែលរស់នៅល្អបំផុតហើយដែលប្រពុតអប់រំហើយមិនមែនអប់រំទៅទៀតគឺថាដល់ពេលយើងស្គាល់ភាវៈពិតនៃជីវិតគឺថាយើងដឹងថាប្រតិបត្តិយ៉ាងណាពេលដែលយើងនៅក្មេងហ្នឹងតែហ្មងហើយគឺពេលជាពេលវេលាដែលសមរម្យសម្រាប់ឲ្យយើងរៀនទេព្រោះយើងក្មេងយើងអាចមានចំណេះដឹងខ្ពង់ខ្ពស់យើងអាចមានកម្លាំងពលំមានបញ្ញានៅវៀងវៃរៀនអានឹងដឹងយើងអាចប្រតិបត្តិស្រួលនៅក្នុងជីវិតផងចំណុចហ្នឹងខ្ញុំសូមសំណូមពរបដិគុណថាចេះថាយើងផ្ដោតយ៉ាងណាដើម្បីឲ្យមនុស្សហ្នឹងយកធម៌ប្រពុតហ្នឹងបានមកប្រើពេលនៅក្មេងនឹងតំងពីពោះកុំឲ្យមនុស្សច្រឡំថាធម៌ប្រពុតហ្នឹងគ្រាន់តែធម៌សម្រាប់មនុស្សចាស់ហើយបោកប្រាំមនុស្សឲ្យឈប់គិតឈប់ចង់បានឈប់អីនេះខ្ជិលធ្វើម៉េចឲ្យវាសុបាយមកឆ្អែតដៃតំងក្នុងកន្លែងហ្នឹងតើព្រះអង្គមានយុបល់យ៉ាងណាមានគំនិតយ៉ាងណាដើម្បីទាញទស្សនៈនឹងឲ្យត្រឡប់ចូលមកផ្លូវត្រូវវិញសូមអរគុណពរសូមចម្រើនពរអាចដំដែលបានចាប់អារម្មណ៍ចំណុចព្រះធរឲ្យបានលើកឡើងនៅសំណួរឆ្លេចសួរដេញដោអាត្មាក្នុងគណៈពេលនេះពរតាមការពិតទៅមនុស្សការយល់របស់មនុស្សនេះគឺវាមានលក្ខណៈផ្សេងគ្នាមនុស្សទាំងអស់កើតមកនៅលើផែនដីនេះដូចគ្នាទេក៏ប៉ុន្តែដោយសារមនុស្សផ្សេងគ្នាដោយសារការយល់របស់គាត់ម្នាក់នឹងឯងអញ្ចឹងដែលគាត់ជ្រើសរើសថាមុននឹងគាត់គិតដឹងដែរថារូបរាងកាយជីវិតហ្នឹងវាត្រូវតែកើតចាស់ឈឺស្លាប់អញ្ចឹងបានន័យថាគង់តែស្លាប់ហើយយកអីទៅមិនបាន
ហើយគាត់ទៅជាមានសេចក្តីប្រមាថទៅជាមានការប្រព្រឹត្តអំពើអាក្រក់កេងលួចឆក់ទ្រព្យសម្បត្តិអ្នកដទៃរស់នៅក្នុងលោកនេះឲ្យសប្បាយចាយមិនអស់ចិត្តអញ្ចឹងទៅអាហ្នឹងកាត់កាត់ជ្រើសរើសអញ្ចឹងហើយប៉ុន្តែអ្នកខ្លះគេឃើញថារូបរាងកាយឬក៏ជីវិតហ្នឹងត្រូវជារៀបជាធិនឹងមរណៈហ្នឹងបៀតបៀនដែរក៏ប៉ុន្តែគេជ្រើសរើសទៅជាអ្នកធ្វើល្អច្រើនឡើងច្រើនឡើងជាអ្នកមានសេចក្តីមិនប្រមាថចេះបរិច្ចាគចេះចែករំលែកចេះសង្គ្រោះអ្នកដទៃបម្រើអ្នកដទៃចេះឲ្យសេចក្តីសុខដល់អ្នកដទៃធ្វើម៉េចឲ្យសង្គមមានការរីកចម្រើនដោយមិនមែនយកតែការសប្បាយមកខ្លួនឯងតែជាអ្នកមិនមានសេចក្តីប្រមាថខំចម្រើននៅអំពើល្អជាដើមអានេះក៏មកពីការយល់ដែរដូច្នេះហេតុអីបានជាយើងឃើញកត្តាពីរនេះខុសគ្នាអញ្ចឹងអាត្មាសូមបកស្រាយថាដោយសារការយល់របស់មនុស្សអញ្ចឹងហើយបាននៅក្នុងសម័យព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់មនុស្សមានការយល់ពីរប្រភេទគេយល់ថាអ្វីៗនៅក្នុងលោកនេះមានអត្តៈរបស់ខ្លួននិងម្យ៉ាងទៀតគឺគ្មានអត្តៈមិនមែនជារបស់ខ្លួនបងអញ្ចឹងហើយត្រង់ចំណុចនេះឯងដែលធ្វើឲ្យព្រះសម្មាសម្ពុទ្ធព្រះអង្គលោកគិតលោកក៏ជាបុគ្គលម្នាក់នៅក្នុងសម័យនឹងដែរលោកចាប់ផ្ដើមគិតថាអ្វីនៅលោកនេះពិតជាមានដំណោះស្រាយអញ្ចឹងលោកឃើញសត្វលោកជួបប្រទះនៅជាតិជារៀបជាធិនឹងមរណៈនឹងដែរលោកក៏បានជាយាមស្វែងរកនៅឧបាយថាតើមានឧបាយណាខ្លះដែលអាចគេចចេញអំពីរបស់នឹងដែរឬទេហើយអាចមានសេរីភាពចេញអំពីសេចក្តីទុកនឹងដែរឬទេអញ្ចឹងយើងអាចឆ្លុះបញ្ចាំងឃើញថាមនុស្សក្នុងសម័យហ្នឹងមានការគិតដល់3 4ប្រភេទគេផ្សេងទៅប្រពុតផ្សេងមកប្រពុតផ្លែកតែឯងមួយដែលចង់រើបំរះចេញអំពីទេសកលនៃមជ្ឈមាចង់រើបំរះចេញអំពីជាតិជារៀបជាធិនឹងមរណៈហ្នឹងអញ្ចឹងធ្វើឲ្យការនឹកគិតរបស់ព្រះអង្គរោគស្វែងយល់នៅក្នុងធម្មជាតិអាត្មាមិនលើកយកអំពីការយល់របស់អ្នកដទៃទេប៉ុន្តែសូមលើកយកអំពីការយល់របស់ព្រះសម្មាសម្ពុទ្ធដល់ព្រះអង្គលោកស្វែងរោគសាវជ្រាវរោគនៅក្នុងធម្មជាតិនឹងទៅលោកឃើញការពិតលោកឃើញការពិតនៅក្នុងធម្មជាតិដែលមានការកើតឡើងនិងមានការរលត់រលាយទៅវិញវាមានហេតុមានផលរបស់វាដែលតាក់ទងគ្នាអញ្ចឹងពោលគឺដល់ព្រះអង្គលោកខំស្វែងរោគទៅដោយការបដិវត្តសមាធិជាដើមព្រះអង្គមានបញ្ញាញាណកើតឡើងអាចរលឹកបានអាចថាអាចគ្រប់គ្រងនៅព័រមានទាំងឡាយបានពោលគឺអ្វីដែលកើតមាននៅក្នុងបច្ចុប្បន្នអតីតព្រះអង្គជ្រាបទាំងអស់បច្ចុប្បន្ននិងអនាគតដែលមិនទាន់កើតឡើងក៏ព្រះអង្គលោកអាចជ្រាបបានដល់ពេលអញ្ចឹងទៅលោកឃើញហេតុនិងផលនៅក្នុងធម្មជាតិនេះវាមានការបតិកលាតកតងគ្នាយ៉ាងម៉េចដល់ពេលព្រះអង្គលោកមានវិជ្ជាកើតឡើងគឺការចេះដឹងនឹងនៅក្នុងច្បាប់ធម្មជាតិពិតប្រាកដក៏ធ្វើឲ្យការយល់របស់ព្រះអង្គមានការត្រឹមត្រូវជាមួយនឹងច្បាប់ធម្មជាតិហ្នឹងពោលគឺអត់មានការយល់ផ្ទុយអំពីនឹងច្បាប់ធម្មជាតិដែលមានការកើតឡើងមានហេតុមានផលរបស់វាប្រតិបត្តិគ្នានោះទេអញ្ចឹងដល់ពេលដែលព្រះអង្គមានការយល់ត្រូវធ្វើឲ្យព្រះអង្គមានការគិតត្រូវពោលគឺការត្រេះរិះត្រូវនឹងឯងដល់ពេលព្រះអង្គមានការត្រេះរិះត្រូវធ្វើឲ្យព្រះអង្គមានសុបិញ្ចេញព្រះវាចាដែលចេញមកនឹងតាមប្រអស់របស់ព្រះអង្គមួយម៉ាត់មួយប្រអស់ហ្នឹងគឺជាការពិតដែលវាមិនមែនផ្ទុយទៅនឹងធម្មជាតិទេច្បាប់ធម្មជាតិមានលក្ខណៈយ៉ាងណាព្រះអង្គក៏ពោលនៅវាចាយ៉ាងនោះហើយនៅពេលដែលព្រះអង្គមានវិព្រះវិចារត្រូវក៏ធ្វើឲ្យមានការធ្វើការប្រតិបត្តិតាមកាយហ្នឹងក៏មានលក្ខណៈត្រឹមត្រូវទៅជាមួយនឹងច្បាប់ធម្មជាតិដែរអត់ប្រឆាំងគ្នាទេ
នៅពេលដែលមានការធ្វើត្រូវក៏ធ្វើឲ្យការចិញ្ចឹមជីវិតរបស់ព្រះអង្គជ្រើសរើសក្នុងការចិញ្ចឹមជីវិតហ្នឹងបែបមួយដែលខុសផ្លែកអំពីមនុស្សទូទៅដោយព្រះអង្គលោកចាប់ដើមលះបង់នៅរាជសម្បត្តិចោលហើយព្រះអង្គកាត់អាល័យក្នុងរូបសម្លេងខ្លួនរស់សម្ផស្សទាំងអស់ព្រះអង្គមានត្រឹមតែបាតមួយហើយស្លៀកសម្លៀកបំពាក់ជាធម្មតាហើយព្រះអង្គត្រាច់ចរទៅក្នុងទីសានុទិសទាំងឡាយខ្ញុំកណ្ដាចង់មានសំណួរត្រង់នឹងតិចដែលព្រះតេជគុណមានសន្តិការថាតាមដែលព្រះពុទ្ធដែលយល់ឃើញស្វែងយល់ពីជីវិតពិតនិងតម្លៃរបស់មនុស្សនឹងតាមដែលខ្ញុំកណ្ដាយល់នឹងបានលះបង់អ្វីទាំងអស់ដោយសម្រាប់ចុងក្រោយដែលមានតែបាតមួយនឹងតើតេជគុណយល់ឃើញថានៅក្នុងសង្គមដែលខ្លួនយើងជាវិថីជនជាមនុស្សនឹងគួរធ្វើវាមិនកុំឲ្យដល់នឹងតេជគុណមានសន្តិការហើយសូមតេជគុណដោយសង្ខេបតិចបើសល់ពេលតែ3នាទីទៀតពពអញ្ចឹងដែរមិញហ្នឹងមុននឹងចូលដល់ទៅដល់កំប្រុងទៅទៅទៅនឹងទៅហើយគាត់ថាបងលើកឡើងអញ្ចឹងក៏ល្អដែរដើម្បីចាប់អារម្មណ៍ទៅនឹងចំណុចមនុស្សយើងសម័យបច្ចុប្បន្ននេះប៉ុន្តែសម័យហ្នឹងនិងសម័យនេះដូចតែគ្នាហ្នឹងមិនខុសគ្នាព្រោះពុទ្ធលោកជាមនុស្សហើយយើងទាំងអស់គ្នាក៏ជាមនុស្សប៉ុន្តែយើងឲ្យព្រះអង្គអស្ចារ្យជាងដោយសង្ឃឹមថាព្រះអង្គលោកមានចំណេះដឹងខ្ពស់ជាងយើងហ្នឹងគុណធម៌គឺសេចក្តីល្អច្រើនជាងយើងអាត្មាលើកនេះមកនេះចង់និយាយថានៅពេលដែលមានការយល់ត្រូវពីខាងដើមមានវិជាចម្រើនឡើងយល់ត្រូវអំពីច្បាប់ធម្មជាតិអញ្ចឹងធ្វើឲ្យការត្រេះរិះការនឹកគិតការនិយាយការធ្វើការចិញ្ចឹមជីវិតរបស់ព្រះអង្គវាស្ថិតទៅក្នុងកន្លងមួយដែលត្រូវជាមួយនឹងធម្មជាតិអត់ប្រឆាំងជាមួយនឹងច្បាប់ធម្មជាតិទេដល់ពេលលទ្ធផលមិនប្រឆាំងជាមួយនឹងច្បាប់ធម្មជាតិចាំមើលចុងក្រោយធ្វើឲ្យព្រះអង្គយ៉ាងម៉េចថ្មអត្ថាធិប្បាយបន្តិចទៀតណាពោហើយបើលើសម៉ោងសូមអនុគ្រោះទុកឲ្យហើយពោដល់ពេលព្រះអង្គលោកជ្រើសរើសការចិញ្ចឹមជីវិតបែបដោយព្រះអង្គអញ្ចឹងតែព្រះអង្គមានសេចក្តីសុខយ៉ាងម៉េចខ្លះទី1ព្រះអង្គរួចលោកមានសេរីភាពចេញអំពីទេសកលនៃតណ្ហាព្រះអង្គមានអិសរៈជាមួយនឹងសេចក្តីត្រូវការទៅនឹងបច្ច័យ4ព្រះអង្គបានថាសេដ្ឋកិច្ចរបស់ព្រះអង្គនឹងនិយាយពីបច្ចុប្បន្នគេថាអ្នកខ្លះគេតែងជួបបញ្ហាសេដ្ឋកិច្ចណាថាសេដ្ឋកិច្ចដណ្ដាមចេះចឹងពោលគឺគេចង់និយាយអំពីបច្ច័យ4ដែលគេប្រើប្រាស់វាខ្វះខាតប៉ុន្តែដល់ព្រះអង្គលោកដើរមធ្យោបាយដែលថាសន្តោសប្រោះប្រណីដែលថាមិនប្រឆាំងជាមួយច្បាប់ធម្មជាតិលោកអត់លោភលន់លោកមានប៉ុណ្ណាលោកប្រើប្រាស់ប៉ុណ្ណឹងដោយសេចក្តីសន្តោសអញ្ចឹងហើយធ្វើឲ្យព្រះអង្គលោករួចចេញអំពីបញ្ហាសេដ្ឋកិច្ចលោកអត់មានផ្ទះអន្តេងក្តៅកុហកកហាយចិត្តថាត្រូវទៅលើកដៃសុំទៅផ្ទះអង្វកសុំអ្នកណាឬក៏មិនទៅលួចទៅប្លន់គេដែរមិនទាំងលួចមិនទាំងប្លន់អ្នកដតីហើយក៏មិនសុសសុំអង្វអ្នកដតីដែរទៅជាអ្នកធ្វើការអនុគ្រោះឲ្យអ្នកដតីចេះធ្វើទានជាមួយលោកទៅវិញឲ្យចេះបរិច្ចាគចេះរួមចំណែកបរិច្ចាគឲ្យគ្នាគ្នាដល់ពេលព្រះអង្គចំជីវិតអញ្ចឹងហើយធ្វើឲ្យការព្យាយាមរបស់ព្រះអង្គមានការត្រឹមត្រូវទៀតលះព្យាយាមលះសេចក្តីអាក្រក់ព្យាយាមចម្រើនសេចក្តីល្អជាដើមឲ្យកើតឡើងដល់ពេលព្រះអង្គមានការព្យាយាមត្រឹមត្រូវធ្វើឲ្យមានការរលឹកត្រូវសតិស្មារតីផុនលោកចម្រើនឡើងហើយសតិរលឹកត្រូវនឹងតាមសភាវៈពិតនៃជីវិតដែលមានការកើតឡើងរលត់តាមច្បាប់ធម្មជាតិទៀតការរលឹកទៅក្នុងកាយទៅក្នុងវេទនាការសោយអារម្មណ៍សញ្ញាការចងចាំហើយនឹងចិត្តដែលដឹងនៅអារម្មណ៍តាមផ្នែកវិជាចំណាតកាយចិត្តអញ្ចឹងគឺមានស្មារតីរលឹកដឹងតាមតន់ហើយនៅពេលដែលមានស្មារតីរលឹកតាមតន់អញ្ចឹងក៏ធ្វើឲ្យមានសមាធិចិត្តលោកហ្នឹងក៏ចូលទៅកាន់សមាធិដែលជាសមាធិដ៏ត្រឹមត្រូវពោលគឺលែងឃើញរូបសំឡេងក្លិនរសសម្ផស្សនិងធម្មារម្មណ៍ព្រមទាំងធាតុដីធាតុទឹកភ្លើងខ្យល់ដែលនៅក្នុងបរិស្ថានទាំងអស់ហ្នឹងថាជាធម្មជាតិលោកអត់បានឃើញថាមានសត្វមានបុគ្គលមានខ្លួនប្រាណជាយើងទីគេលោកឃើញរបស់ទាំងអស់ហ្នឹងមានជាធម្មជាតិអញ្ចឹងដល់ពេលលោកមានសមាធិចិត្តលោកចិត្តហ្នឹងវាផុតនៅដោយសេចក្តីមិនប្រកាន់អញ្ចឹងក៏ឆ្លងចូលទៅដល់សមាញ្ញណាគឺការដឹងត្រូវ
ចិត្តហ្នឹងវាទៅជាមានការដឹងនៅច្បាប់ធម្មជាតិហ្នឹងពិតប្រាកដច្បាប់ណាវាចេញមកមិនវាមានលទ្ធផលមិនមិនវាហេតុប្រតិបត្តិនេះមិនគឺច្បាស់ដល់ពេលអញ្ចឹងទៅចិត្តក៏រួចស្រឡះផុតចេញអំពីសេចក្តីប្រកាន់ថាអ្វីអ្វីទាំងអស់នៅក្នុងលោកនេះជារបស់ខ្លួនដោយបញ្ញាដល់ដល់តចាស់រយងស្គាល់ច្បាស់នៅក្នុងធម្មជាតិពិតប្រាកដពេលនោះឯងព្រះអង្គចុងក្រោយយ៉ាងម៉េចគឺលោករួចចាអំពីសេចក្តីទុក្ខគឺការចង្អៀតចង្អល់កាយចង្អៀតចង្អល់ចិត្តសពគ្រប់ប្រការទាំងអស់ព្រះអង្គលោកមានអិសរៈលោកមានសេរីភាពបែរថាលែងខ្លាចស្លាប់លែងតក់ស្លុតលែងរន្ធត់លែងញាប់ញ័រលែងព្រឺរោមលែងព្រឺស្បែកទាំងអស់ហើយលែងមានកង្វល់ជាគ្រឿងដុតរោលបែរថាលោកលែងមានភ្លើងដុតរោលប្រតិយរបស់ព្រះអង្គទៀតពោលគឺរាគៈសេចក្តីតម្រេកត្រេកត្រអាលទោសៈសេចក្តីក្រោធខឹងមោហៈសេចក្តីពងវែងឬក៏លោភៈសេចក្តីលោភលន់នឹងដុតចិត្តនឹងឲ្យក្តៅក្រហល់ក្រហាយតទៅទៀតមិនមានទេលោកនៅដោយសេចក្តីស្ងប់នេះដោយសារអីដោយសារវិជ្ជាគឺការចម្រើនគឺការចេះដឹងដែលធ្វើឲ្យព្រះអង្គមានការយល់ត្រូវនឹងឯងជីវិតរបស់ព្រះអង្គមានអិសរៈអញ្ចឹងប៉ុន្តែចំណុចដែលបច្ចុប្បន្ននេះដែលសាកលោកគេមិនអាចធ្វើដូចជាព្រះអង្គទេតែដូចបងបានលើកឡើងថាជ្រើសរើសអាការចិញ្ចឹមជីវិតអញ្ចឹងគេថាបើឲ្យលះបង់តាមព្រះពុទ្ធគេធ្វើវាមិនកើតអញ្ចឹងហើយបានយើងឆ្លោះបញ្ចាំងមើលដែលថាការយល់ប៉ុនយើងវាផ្ទុយអំពីព្រះពុទ្ធព្រះពុទ្ធលោកមានវិជ្ជាចម្រើនឡើងដោយការសាវជ្រាវនិងការរុករកស៊ើបអង្កេតរបស់ព្រះអង្គទៅនឹងធម្មជាតិដល់ពេលយើងអត់អញ្ចឹងមនុស្សសត្វទូទៅនឹងអត់អញ្ចឹងដែលផ្ទុយអំពីព្រះពុទ្ធទៅជាមានការមិនបានស៊ើបអង្កេតពិនិត្យទៅក្នុងច្បាប់ធម្មជាតិមិនបានស្វែងរកព័ត៌មានមិនបានគ្រប់គ្រងព័ត៌មានអតីតមានស្អីបច្ចុប្បន្នមានស្អីអនាគតមានស្អីហើយមិនដែលស្វែងរកតួខ្លួនឯងនៅត្រង់ទីណានៅក្នុងធម្មជាតិទេពោលគឺរស់នៅដោយសេចក្តីប្រមាទជាប់ចំពាក់នឹងទ្រព្យសម្បត្តិជាប់ចំពាក់នឹងកូនប្រពន្ធជាប់ចំពាក់នឹងអ្វីអ្វីទាំងអស់ពោលគឺដូចបងអាដាមទេសនាគាត់បានលើកឡើងអញ្ចឹងដល់ពេលវេលាសម្រាប់ហើយសូមអធិស្ឋានវិទ្យាជំនឿចាប់បន្តដល់ពេលសម្រាប់វិញសូមអរព្រះគុណ